ីដឹកនាំមកជួយទស្សនាដោយបាទដឹកនាំទៅអើកាបាកាសូកាទីមានជាស្កម 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានគ្នាអរគុណអរគុណឯងណាដែលនាំគ្នាឲ្យមកស្កល់កូនតែប៉ុណ្ណេះគ្រប់ហើយខ្ញុំបងឌីបងពិតជាល្អណាស់អស់នឹងយកបេះដូងរបស់បងឲ្យតតតែបានបងចាំតែមើលចឹងមើលតែស្អាតទេមកខាងនោះចុះស្អាតអត់ហើយចាំបានហើយចាំចូលទៅមើលខាងនោះក៏ស្អាតដែរបានមកដល់លេខបែបនេះពិតជាសប្បាយខ្លាំងណាស់អេស្គីមកទីស្អាតណាស់ក្រុងកោចាងកាលពីសម័យមុនឈ្មោះថាយសោធរបរៈហៅថាប្រាសាទជាងនៃទីនេះគេហៅថាប្រាសាទអង្គរតូចដែលអ្នកគ្រប់គ្នាហៅថាប្រាសាទអង្គរវត្តអ្នកទាំងអស់គ្នាមានដឹងទេប្រាសាទអង្គរវត្តដ៏មហិមានេះកសាងឡើងដោយព្រះមហាក្សត្រខ្មែរអស្ចារ្យគឺជាព្រះបាទសូរ្យវរ្ម័នទី2ជាបន្តទៅទៀតខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅមើលទម្រង់ក្បាច់រចនាខាងមុខទៀតតោះអរបានអរគុណតោះយើងតោះដែរស្រួលបួតតែលឿនឡើងនឹងអាចបានមើលច្រើនទៀតណាចំណែកនៅទីនេះគេហៅថាប្រាសាទគោះទ្រូងអ្នកទាំងអស់គ្នាសាក់យកដៃភ្ជាប់អញ្ចឹងហៅគោះទ្រូងទៅនៅលើសូខ្លាំងខ្លាំងប្រាសាទគោះទ្រូងអូតោះតោះសាក់មើលទៅលើសាក់មើលតិចមើលសាក់មើលទៅទុកឲ្យខ្ញុំសាក់មុនអូខេអាចសាក់របស់បានមើលមើលជីចេញមើលចាំមិនអូលឺមែនតាលឺមែនលឺពិតមែនត្រេះហើយលឺមែនខ្ញុំសាក់គោះសាក់មើលសាក់គោះមើលសិនចាំមិនដែរចាំមិនមែនលឺអូណ៎អាយណាស់គិតមកចាំមកគុំមើលលឺលឺលឺពិតមែនលឺខ្លាំងតាអូអញ្ចឹងហ៎មកមនេះចូលម្ដងចាំខ្ញុំគក់ទ្រូងចេះគក់អីគេគេចេះគក់ខ្លួនគេហ៎តាយើងទៅមកទៀតតែអញ្ចឹងយើងបន្តដំណើរទៅមកទៀតតែអ្នកទាំងអស់គ្នាមានចាប់អារម្មណ៍ទេនៅក្នុងប្រាសាទអង្គរវត្តយើងហ្នឹង
cứ rụp áp xa ra sốt tay nhờ nhóm tiếng ơ bọn tay miên ta rụp áp xa ra mùi ông bọn nó đai nhờ nhóm chênh thăm anh cứ nơi khăn thuyết khăn mốc khăn sạm đây rụp áp xa ra cứ bằng hai bì phép đó rụt ra vớt nâng tôn phlôn ra bắt mà dân ồ tôn phlôn nè tôn phlôn mày tay thuộc cho mời mới cứ thuộc bạc này anh cứ cho mình bỏ cái thuộc đi cứ thuộc chết đôi chìm mến chân tê nè cứ thuộc chết thuộc chết mày có lộc hiến mà đây chùm chân lộc thuộc này anh đang chọp cục bàn này sao kì chọp cục à sao mắt chỉ là nông phê tập bằng xóa nâng nè cô này mình là mình á cứ mình hiến bỏ cái chìm mến chung phong tê hai chân này ổ chàng mày đi lộc đôi chùm mà nghe chùm bệnh hay mà này chụp mới chụp bệnh hay chụp này lưu ông mà cầm nô mà thuộc anh ổ chàng ấy tư lâu mình ăn tên nghe nghe bán tế lộ thơ xong tốt xong xanh khi nhau mình xong ở đứng ếch xong tế xong tôn rồi tôi tác được trên điên hả lâu cây đếch mình bró